ជាមួយនឹងក្រុមការងារទាំងអស់គ្នាពួកយើងបានចុះមកដល់ទឹកដីខេត្តកំពង់ឆ្នាំងដើម្បីមកជួបជាមួយនឹងអតិថិជនដែលគាត់បានឈ្នះរង្វាន់ ខ្ញុំបាទនឹងក្រុមការងារបាទបានចុះមកដល់របស់ផ្ទះអ្នកអ្នករង្វាន់ជ័យផតហើយដូចនេះយើងចង់ដឹងថាគាត់មានឈ្មោះអ្វីចង់ដឹងថាគាត់តារាមានអារម្មណ៍បែបណាតោះជួបគាត់ទាំងអស់គ្នាអាចជួយសួរលោកពូម្ដងទៀតបាទខ្ញុំសួរបាទបាទលោកពូអាចអនុញ្ញាតជម្រាបជូនឈ្មោះក៏ដូចជាអាស័យដ្ឋានដែលពូរស់នៅស្រុកថ្ងៃបានដែរទេបាទខ្ញុំមកអូនឆេងនេះរស់នៅភូមិម៉ុងបារាំងកាត់ប៉េក្រុងកំពង់ឆ្នាំងបាទតើលោកពូរស់ន
យើងទីមគាត់លទ្ធផលទាំងអស់គ្នាបាទនៅខ្សែទី4បាទដែលមានលេខ8លេខ17លេខ27លេខ28លេខ31និងលេខ32ដែលលទ្ធផលចេញនៅថ្ងៃទី21បាទខែកក្កដាឆ្នាំ2019គឺពិតជាត្រឹមត្រូវហើយមានចំណាប់អារម្មណ៍បែបណាទៅពេលដែលដឹងថាខ្លួនឯងនឹងបានឈ្នះរង្វាន់រហូតដល់$14,467 ដុល្លារមានអារម្មណ៍សប្បាយចិត្តបាទបើចំណាប់អារម្មណ៍បងស្រីវិញមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងណាស់ពីព្រោះខ្ញុំបានស្ទៀងប្តីខ្ញុំក៏ស្មានដែរអូដល់ពេលខ្ញុំស្ទៀងឃើញទៅខ្ញុំហៅប្តីខ្ញុំហូឲ្យពេញក្នុងផ្ទះហ្មងណាព្រោះគេលក់ម៉ោង10យប់ទៀងហើយបបាតែថាអូយបងបងបងជាងត្រូវកោទៀតខ្លួនអត់ថ្ងៃដែលទៅពុំសងសំណាងទៅពុំសងសំណាងអស់ប្រមាណខែដែរព្រោះខ្ញុំសងសំណាងអស់20ខ្សែបាទចាក់ស្វាយរង្វាន់10ខ្សែនិងហើយដៃ10ខ្សែតែបងស្រីមានអារម្មណ៍បែបណាដែរបាយរីកទៅគាត់តែគាត់ទៅរង្វាន់ធំចង់ដឹងពីស្ថានភាពអារម្មណ៍ពូពូយល់បែបណាទៅលើបាក់ក្រុមហ៊ុនឆ្នោតទីងន់សំណាងឆ្នោតអ្នកនាំសំណាងគឺជាឆ្នោតមួយសក្ដិរំផុតក្នុងចំណោមឆ្នោតទាំងអស់បាទជាមួយនឹងក្រុមហ៊ុនឆ្នោតនាំសំណាងក្រោយយើងបាទធ្វើការផ្សងសំណាងបាទចាប់ដោយដៃផ្ទាល់បាទមានប្រើម៉ាស៊ីនទេបាទចឹងទៅរ៉ានេះហើយបាទទីជាចំណុចមួយដែលយើងបាទផ្ដល់ភាពសក្ដិបាទផ្ដល់ភាពបាយុទ្ធធម៌ទៅដល់អតិថិជនបាទហើយងាយមែនតើសម្រាប់លោកអ្នកដែលគាត់ចង់ផ្សងសំណាងគឺអត់ពិបាកទេបាទដោយលពូអញ្ចឹងបាទរ៉ាមួយខ្សែ12,000រៀលទេបាទងាយស្រួលបាទទៅលើការបាទផ្សងសំណាងបាទជួយរួមបាទអបសាទរបាទទៅដល់បាទបងស្រីអរគាត់គឺជាភ្នាក់ងារបាលក់ឆ្នោតទីណោះសំណាងនៅបាទទីរុកខេត្តកំពង់ឆ្នាំងនេះបាទគាត់បានកម្រៃជើងសាររហូតដល់ 2,881.34 ដុល្លារសហរដ្ឋអាមេរិកផងដែរបាទជួយរំអបអសាទរចា៎អរញ្ញាគោរពជំរាបសួរបងប្អូនជាទីគោរពនិងជាទីរាប់អានសូមស្វាគមន៍មកកាន់កម្មវិធីការចាប់ឆ្នោតនិនោមសំណាងលេខ639បាទចឹងជួបគ្នាសាជាថ្មីម្ដងទៀតបាទនៅបាទនៅក្នុងថ្ងៃបាទដែល live លើកដំបូងបាទបន្ទាប់ពីការបិទគប់បាទសម្រាប់ថ្ងៃនេះដែរគឺថ្ងៃទី24ខែឧសភាឆ្នាំ2021តែទឹកប្រាក់នៃរង្វាន់ចែកផលរបស់យើងគឺកើនឡើងរហូតទៅដល់ 158,916 ដុល្លារសហរដ្ឋអាមេរិកអូខេបាទចឹងយើងមកធ្វើការទៀងទាត់ជាមួយបំពង់ក្របពីប៉ុងបាទដែលបំពង់ទី1គឺមានចាប់ពីលេខ1រហូតដល់លេខ10បាទបំពង់ក្របពីប៉ុងទី2បាទគឺមានចាប់ពីលេខ11រហូតដល់លេខ20បាទសម្រាប់ក្របបាទបំពង់ក្របពីប៉ុងទី3គឺមានចាប់ពីលេខ21រហូតដល់លេខ30បាទនៅបំពង់ក្របពីប៉ុងទី4គឺមានចាប់ពីលេខ31រហូតដល់លេខ39ចា៎បាយធីយូមិនដែរសុខសប្បាយទេបាទសុខសប្បាយធម្មតាគាត់ណាបាទនៅផ្ទះធម្មតាចាបាទយើងឃើញថាបាទបាយគ្នារយៈពេលយូរដែរបាទដូចជាជិតមួយខែណាចាបាទអញ្ចឹងសង្ឃឹមថាបាទនៅថ្ងៃបាទនៃការ live ដំបូងបន្ទាប់ពីការបិទគប់នេះនឹងមានពុកម៉ែបងប្អូនរបស់យើងមានសំណាងបាទបានត្រូវជាមួយនឹងរង្វាន់របស់យើងអូខេបាទបាទជាមួយនឹងក្របពេញប៉ុងរបស់យើងឃើញថាមានត្រឹមតែ39ក្របតែប៉ុណ្ណោះសម្រាប់លោកអ្នកដែលបានធ្វើការផ្សងសំណាងបាទចឹងលោកអ្នកធ្វើការផ្សងសំណាងបានបាទជាលទ្ធផលគឺយើងយកតែ6ក្របបាទដើម្បីធ្វើជាលទ្ធផលបាទជាមួយគ្នានេះដែរដើម្បីផ្ដល់ជូននូវភាពសក្កិតនិងយុត្តិធម៌ទៅកាន់ពុកម៉ែបងប្អូនដែលធ្វើការផ្សងសំណាងបាទបងប្រុសក៏ធ្វើការចាក់ស្មៅចូលដើម្បីបិទបាំងជាមួយនឹងក្របពេញប៉ុងរបស់យើងបាទចឹងត្រៀមធ្វើការទៀងទាត់ជាមួយនឹងក្របពេញប៉ុងទី1តែម្ដង
បាទសម្រាប់គ្រាប់ពេញប៉ុងទី1បាទគឺបានទៅលើលេខបាទលេខ28អូខេបាទទៀងទាត់ជាមួយនឹងគ្រាប់ពេញប៉ុងទី2បាទសម្រាប់គ្រាប់ពេញប៉ុងទី2គឺបានត្រូវលេខ20បាទធ្វើការទៀងទាត់ជាមួយគ្រាប់ពេញប៉ុងទី3បាទគ្រាប់ពេញប៉ុងទី3គឺបានត្រូវលេខ10បាទសម្រាប់គ្រាប់ពេញប៉ុងបន្ទាប់គ្រាប់ពេញប៉ុងទី4បាទគ្រាប់ពេញប៉ុងទី4គឺបានទៅលើលេខ36បាទសម្រាប់គ្រាប់ពេញប៉ុងទី5គឺបានទៅលើលេខ23បាទជាមួយនឹងគ្រាប់ពេញប៉ុងចុងក្រោយដែលជាគ្រាប់ពេញប៉ុងទី6សម្រាប់គ្រាប់ពេញប៉ុងទី6បាទនោះគឺបានទៅលើលេខបាទលេខ11អូខេបាទអញ្ចឹងខ្ញុំនឹងធ្វើការជម្រាបជូនជាមួយនឹងគ្រាប់ពេញប៉ុងសាច់ថ្ងៃបន្តទៀតបាទគ្រាប់ពេញប៉ុងទី1គឺបានទៅលើលេខ28គ្រាប់ពេញប៉ុងទី2គឺបានទៅលើលេខ20គ្រាប់ពេញប៉ុងទី3គឺបានទៅលើលេខ10គ្រាប់ពេញប៉ុងទី4គឺបានត្រូវលេខ36គ្រាប់ពេញប៉ុងទី5គឺបានត្រូវលេខ23និងគ្រាប់ពេញប៉ុងទី6គឺបានត្រូវលេខ11ចាអរគុណជួបគ្នាវគ្គក្រោយជាបន្តគណៈពេលនេះសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនដើម្បីឈ្នះរង្វាន់ជើងផតលោកអ្នកត្រូវរើសតែមួយលេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបើត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន800,000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTubewebsite Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាំសំណាង True Money នេះហួវេលុយនិងប្រព័ន្ធទូរស័ព្ទ Smart រង្វាន់ Jackpot នឹងធ្វើការកាឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមបាទសម្រាប់វគ្គទី2នេះដែរយើងខ្ញុំនឹងធ្វើការជម្រាបជូនជាមួយនឹងបាទអតិថិជនដែលមានសំណាងត្រូវជាមួយនឹងរង្វាន់ Jackpotប៉ុន្តែមុននឹងធ្វើការជម្រាបជូនយើងខ្ញុំសូមណែនាំពីរបៀបក្នុងការចូលរួមសងសំណាងជាមុនសិនចាឆ្នោត Lotto 639លោកអ្នកគ្រាន់តែចំណាយទឹកប្រាក់ត្រឹមតែ2000រៀលក្នុងមួយខ្សែដែលអាចរើបានរហូតទៅ6ខ្ទង់ផងដែរក្នុងមួយខ្សែចាដែលមានចាប់ពីលេខ1រហូតដល់លេខ39លោកអ្នកអាចរកទិញបានតាមរយៈភ្នាក់ងារឆ្នោតនិងនំសំណាងភ្នាក់ងារ True Money លីហូវេលុយក៏ដូចជាលេខបានតាមរយៈទូរស័ព្ទដៃបានផងដែរចាហើយរបៀបលេងតាមទូរស័ព្ទបាទអស់ថ្មវត្តហើយណាបាទអញ្ចឹងពុកម៉ែបងប្អូនអាចចូលរួមបាទធ្វើការផ្សងសំណាងបានបាទឥឡូវនេះយើងកាត់យកតែម្ដងបាទប្រញាប់ជម្រាបជូនជាមួយនឹងអតិថិជនដែលមានសំណាងត្រូវជាមួយនឹងរង្វាន់ Jackpot ថ្ងៃនេះបាទនោះគឺអត់មានទេបាទក៏ប៉ុន្តែជាមួយនឹងអតិថិជនដែលមានសំណាងត្រូវជាមួយនឹងទឹកប្រាក់រហូតដល់4លានរៀលមួយរូបទៀតហើយបាទយើងឃើញថាបាទបន្ទាប់ពីថ្ងៃបាទឈប់មកដល់ថ្ងៃចាប់រង្វាន់ដំបូងបាទការផ្សងសំណាងដំបូងឃើញថាមានអតិថិជនដែលត្រូវជាមួយនឹងទឹកប្រាក់បាទ4លានរៀលបាទមួយរូបទៀតហើយបាទដែលទឹកប្រាក់នេះបាទគឺត្រូវជាមួយនឹងលេខបាទ5ខ្ទង់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ចូលរួមសងសំណាងបាទងាយលក្ខន្តិកៈនៅក្នុងការចូលរួមសងសំណាងបាទអាចធ្វើការសងសំណាងសម្រាប់ថ្ងៃស្អែកបានហើយសម្រាប់ថ្ងៃស្អែកចំនួនទឹកប្រាក់របស់យើងគឺកើនឡើងរហូតដល់ 158,970 ដុល្លារសហរដ្ឋអាមេរិក
បាទចឹងកំភ្លេចណែបាទអាចធ្វើការផ្សងសំណាងសម្រាប់ថ្ងៃស្អែកទៀតបានបាទទឹកប្រាក់របស់យើងជម្រាបជូនហើយរួចហើយហើយសូមកំភ្លេចធ្វើការលាងដៃជាមួយនឹងអាកុលក៏ដូចជាពាក់ម៉ាស់ឲ្យបានត្រឹមត្រូវដើម្បីការពារពីជំងឺ COVID-19 សម្រាប់ថ្ងៃនេះវត្តមានរបស់ខ្ញុំបាទបាទរួមជាមួយនឹងបាទក្រុមការងារសូមអរគុណសូមគោរពលាសួស្តីថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោត Lotto 639លោកអ្នកគ្រាន់តែចំណាយ2000រៀលក្នុងមួយខ្សែនឹងមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី $120,000ឡើងទៅហើយរង្វាន់នេះនឹងបន្តកើនឡើងប្រសិនគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតអ្នកនាំសំណាងដែលទើបឈ្នះទឹកប្រាក់ Jackpot $144,067នៅឆ្នាំ2019គឺបងប្រុសអ៊ុនឆេងលីនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើសតាម1លេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន8,000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពី7:20នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយនឹងប្រព័ន្ធទូរស័ព្ទ smart រង្វាន់ Jackpot នឹងធ្វើការកាឡើងជារាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម